ចាសួស្តីថ្ងៃនេះខ្ញុំមានវិធីធ្វើ scrub ខាត់ស្បែកបែបធម្មជាតិសម្រាប់អ្នកដែលចង់បានស្បែកសទន់រលោងហើយស្អាតដោយមិនចំណាយលុយច្រើនចាសហើយគ្រឿងផ្សំរបស់យើងមានជាមួយនឹងចាសនេះម្សៅសូដាយកម្សៅសូដា1ស្លាបព្រាបាយចាសហើយម្សៅកាហ្វេម្សៅកាហ្វេយើងយកឲ្យច្រើនតិចក៏បានដែរចាម្សៅឆាអែមយើងយកចុងស្លាបព្រាបាយបានហើយប្រេងដូង1ស្លាបព្រាបាយចាបន្តទៀតទឹកដោះគោឆៅចាក់បានល្មមរួចហើយយើងកូរបញ្ចូលគ្នាឲ្យសព្វល្អចា scrub នេះបងប្អូនអាចធ្វើវាយកមកខាត់ស្បែក2ថ្ងៃម្ដងចាគ្រាន់តែលាយវាអញ្ចឹងមកបន្ទាប់មកលាបនៅលើស្បែករបស់យើងអស់ទុក15នាទីហើយលាងសម្អាតស្បែកចេញរួចជាស្រេចចាហើយនឹងទទួលបានស្បែកសទន់និងភ្លឺរលោងតែម្ដងហើយសម្រាប់អ្នកដែលគាត់មានស្នាមអាចរួចថ្មីៗនៅលើប្រអប់ដៃដោយសារតែត្រូវកម្ដៅថ្ងៃហ្នឹងអាចធ្វើវាលាបនៅលើស្បែកនិងទទួលបានស្បែកសស្អាតហើយបំបត្តិរោគបញ្ហាស្នាមឲ្យខ្លាំងតែម្ដងចាកុំភ្លេចលាយតាមខ្ញុំបង្ហាញទាំងអស់គ្នាអរគុណសម្រាប់ការមើលវីដេអូចាហើយសូមជួយ like និង share subscribe ចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត